បាទជំរាបសួរហើយក៏សួស្តីអ្នកគ្នាជួបជុំបាទសិតរៀបរៀងកាន់វីដេអូថ្មីរបស់ខ្ញុំបន្តិចបណ្ដេបាទចំពោះវីដេអូមួយដែរគឺខ្ញុំកំពុងតែថតនៅភូមិវប្បធម៌ដែលស្ថិតនៅក្នុងខេត្តសៀមរាបផ្ទាល់របស់យើងតែម្ដងហើយដូចអ្នកគ្នាបានដឹងអញ្ចឹងគឺភូមិវប្បធម៌គឺគាត់បានបិទរយៈពេលរៀងយូរដែរហើយទៅថ្មីនេះខ្ទង់ជា2-3ខែមកនេះគឺគាត់បានបើកដំណើរការវិញហើយក៏បានដូរឈ្មោះទៅជាសួនបៃតងហើយហ្នឹងហើយដោយសារហ្នឹងគឺខ្ញុំសម្រាប់ការងារហើយក៏ឆ្លៀតបានទាំងអង្គុយលេងនៅនឹងតិចដែរហើយក៏ថតជាវីដេអូខ្លីៗដើម្បីបង្ហាញទៅកាន់អ្នកគ្នាផងដែរតែប៉ុន្តែនៅកន្លែងនេះគឺមានកន្លែងស្អាតៗផ្សេងទៀតជាច្រើនដែលគាត់កំពុងតែរៀបចំដោយសារខ្ញុំមកតែម្នាក់ឯងអញ្ចឹងតែគាត់ថតតែកន្លែងដែលខ្ញុំបានទៅអង្គុយលេងផ្ទាល់តែម្ដងហើយហ្នឹងហើយគឺដែលខ្ញុំកំពុងតែដើរថតនេះគឺនៅផ្ទះលើទឹកគឺនៅលើបឹងតែនៅលើបឹងផ្ទាល់តែម្ដងហើយហ្នឹងហើយតិចទៀតនេះគឺខ្ញុំនឹងបង្ហាញវីដេអូខ្លីមួយចំនួនដែលខ្ញុំបានថតនៅក្នុងសារមន្ទីរនឹងផ្ទាល់តែម្ដងអូខេតោះអូខេនឹងអ្នកគ្នាចំពោះរូបនៅខាងហ្នឹងវិញគឺជារូបដែលគេធ្វើពីកមួនហើយហ្នឹងហើយដោយសារខ្ញុំចូលតាមនេះឯងដែរអញ្ចឹងគឺមានអារម្មណ៍ថារៀងស្រីស្រីអីចឹងណាគឺរៀងស្រីស្រីដែរខ្ញុំថតនៅកន្លែងនេះតិចហើយទៅថតនៅកន្លែងនេះតិចទៀតហើយហ្នឹងហើយរៀងដើររៀងលឿនដែរតែប៉ុន្តែខ្ញុំអត់បានយកទស្សនវិជ្ជានឹងអត់ទេដោយសារយើងទៅតែម្នាក់ឯងអញ្ចឹងតែប៉ុន្តែគឺកុំតែបានភ្លេងទេដូចនៅកន្លែងនេះអញ្ចឹងគឺនៅកន្លែងផ្សេងគឺមានភ្លេងខុសៗគ្នាដូចជានៅកន្លែងហ្នឹងអញ្ចឹងគឺមានចម្រៀងរបស់ពួកគាត់ទាំងពីរនេះហើយនៅកន្លែងផ្សេងទៀតគឺមានចម្រៀងដូចជាចម្រៀងអីយ៉ៃឬចម្រៀងអីផ្សេងទៀតទៅតាមប្រភេទនៃរូបដែលគាត់បានដាក់តាំងនៅនឹងវាច្រើនជារូបកមួននៅកន្លែងហ្នឹងដូចជានៅខាងមុខទៀតហ្នឹងគឺដូចជាមានលោកតាក្រមងុយផងដែរអូខេអញ្ចឹងយើងអាចទស្សនាបានផងដែរអូខេតោះ